សមាជិកសភាថៃរិះគន់រដ្ឋាភិបាលជុំវិញការផ្ដល់ជំនួយមិនស្មើគ្នារវាងជនរងគ្រោះភាគកណ្ដាលនិងភាគខាងត្បូងសមាជិកសភាតំណាងរាស្ត្រខេត្តអយុធ្យាមកពីគណបក្សប្រជាជនលោកតាវិវង្សបានចោទប្រកាន់រដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីអនុទានឆានវរគុណថាបានអនុវត្តស្តង់ដារចំនួន2សម្រាប់ការឆ្លើយតបទៅនឹងគ្រោះទឹកជំនន់ដោយខេត្តនានានៅតំបន់ភាគកណ្ដាលដែលរងការលិចលង់អស់រយៈពេលជាច្រើនខែមកនោះមិនទទួលបានជំនួយដូចគ្នាទៅនឹងប្រជាជនរងគ្រោះនៅភាគខាងត្បូងនោះទេលោកតាវិវង្សបានលើកឡើងទៀតថាមកដល់ពេលនេះខេត្តភាគខាងត្បូងនៃថៃបានចូលដល់ដំណាក់កាលស្ដារឡើងវិញរួចទៅហើយខណៈសហគមន៍ជាច្រើននៅខេត្តអយុធ្យានៅតែបន្តលិចទឹកអស់រយៈពេល4ទៅ5ខែមកហើយហើយចំនួនមនុស្សស្លាប់ក៏មានរហូតដល់ទៅ20នាក់សមាជិកសភាដដែលបាននិយាយថាប្រជាពលរដ្ឋនៅភាគកណ្ដាលនៅតែប្រឈមមុខនឹងការលំបាកផ្សេងៗរយៈពេលយូររួមទាំងការរំខានដល់ជីវិតរស់នៅកំណើនបំណុលការខូចខាតលំនៅឋានការបិទសាលារៀននិងមជ្ឈមណ្ឌលសុខភាពសហគមន៍ជាដើមប៉ុន្តែផ្ទុយទៅវិញលោកបានធ្វើការប្រៀបធៀបថាបណ្ដាខេត្តរងគ្រោះនៅទឹកចំនួនភាគខាងត្បូងប្រទេសបានទទួលជំនួយរហ័សនិងទ្រង់ទ្រាយធំរួមទាំងកញ្ចប់ស្ដារឡើងវិញចំនួន530លានបាតសម្រាប់ខេត្តហាดใหญ่និងសំណងបុណ្យសពចំនួន2លានបាតក្នុងមួយគ្រួសារនៅតំបន់ភាគកណ្ដាលឯនោះវិញប្រជាពលរដ្ឋរហូតមកដល់ពេលនេះបានទទួលជំនួយជាប្រាក់តែម្ដងកត់ពេលទឹកចំនួនស្រកចុះលោកតាវិវង្សបានរិះគន់ទៀតថាទឹកចំនួននៅអយុធ្យាបណ្ដាលមកពីការបរាជ័យយូរអង្វែងរបស់រដ្ឋាភិបាលក្នុងការអនុវត្តដំណោះស្រាយគ្រប់គ្រងទឹកប្រកបដោយចីរភាពលោកបានអំពាវនាវសុំការកែតម្រូវជាបន្ទាន់ចំពោះក្របខ័ណ្ឌជំនួយសង្គ្រោះឲ្យបានដូចគ្នាទៅនឹងវិធានការដែលរដ្ឋាភិបាលផ្ដល់ជំនួយជូនទៅខេត្តរងគ្រោះនៅភាគខាងត្បូងដែលរួមបញ្ចូលទាំងការផ្អាកបំណុលនិងការយកការប្រាក់ការផ្ដល់កម្ចីគ្មានការប្រាក់ដល់គ្រួសារនិងអាជីវកម្មដើម្បីជួសជុលការខូចខាតឡើងវិញនិងមូលនិធិហេដ្ឋារចនាសម្ព័ន្ធសាធារណៈនិងលំនៅឋានជាដើមលោកតាវិវង្សបានបន្តទៀតថាប្រជាជននៅខេត្តអយុធ្យានិងខេត្តអាងថងដែលនៅជិតខាងបានស៊ូទ្រាំនឹងទឹកជំនន់រយៈពេលជាច្រើនខែមកហើយដូច្នេះពួកគេមិនគួរត្រូវអង្គុយរង់ចាំជំនួយពេញដៃនោះទេលោកបានជំរុញឲ្យរដ្ឋាភិបាលផ្ដល់ជំនួយសង្គ្រោះដោយយុត្តិធម៌និងទាន់ពេលវេលាដល់ខេត្តដែលរងផលប៉ះពាល់ទាំងអស់។